ឧកាសៈខ្ញុំសូមវន្ទានៅព្រះឈ្នះមេទាំង5ព្រះអង្គសូមយាងបារមីម្ចាស់ថ្លៃមកគង់នៅនាកំឡុងទីឋាននេះណាព្រះកុកសន្ធោព្រះកោនីកមនោព្រះកាសបោព្រះសមណគោតមបរមពុទ្ធោព្រះមេតៃយោពោធិសត្វថ្លៃព្រមទាំងព្រះធម៌ជ្រាលជ្រៅបវរល្អប្រសើរក្រៃ84000ធម្មខណ្ឌនេះនៃរបស់ចិនស្រីទីតីរាល់អង្គព្រមទាំងព្រះសង្ឃប្រសើរសិលទ្រង់ជាបុត្រព្រះពុទ្ធលះកាត់តណ្ហាប្រសើរបំផុតខ្ញុំសូមលំអត់កាយវាចាចិត្តដោយដេកជះខ្ញុំលើកហាត់ប្រណំដាក់លើសិរសាសូមកុំចិត្តបងសត្រូវនានាទុកសោករោគីវិនិច្ឆ័យទៅអងពុទ្ធังសរណังគាច្ឆាមិធម្មังសរណังគាច្ឆាមិសង្ឃังសរណังគាច្ឆាមិទុតិយំបេពុទ្ធังសរណังគាច្ឆាមិទុតិយំបេធម្មังសរណังគាច្ឆាមិទុតិយំបេសង្ឃังសរណังគាច្ឆាមិតតិយំបេពុទ្ធังសរណังគាច្ឆាមិតតិយំបេធម្មังសរណังគាច្ឆាមិតតិយំបេសង្ឃังសរណังគាច្ឆាមិអ៊ិមេហេតិបទុបាតិសការេហេពុទ្ធังធម្មังសង្ឃังអភិពោជយាមិមេតាបេតាទីនੰគុណវន្តានញ្ចមៃហញ្ចតិខរន្តាំអត្តាយហេតាយសុខាយៈนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะโมตังสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะโยสันนิสันนาวะระโพธิโมเลมีรังสะเสนังมหะตังวิจัยโยสัมโพธิมีแกเชอนันตะเนียนาวโลกตตะเมาตังปะเนมามิปุตตังเยจะปุตเทอะไตตาจะเยจะปุตเทอะนาเกตาปัญจงปันนาจะเยปุตเทอะหังวันติมิสัพพะติอิเตปิสาวภะคะวิอะระหังสัมพุทโธวิจิจารณะสัมปันโนสุขโตโลกวิตูอนุตตรโปุริสตัมมะสารถิสัทธาเตวะมโนสานังพุทโธภะคะวิเตตังอะระหะติกุณสังยุตตังพุทธังเสรสานะมีมิตัญจะพุทธังหิเมเหสะการะเหอภิโปเจยิมินัตเถเมสรณังอัญญังพุทโธเมสรณังวรังเอเตนะสัญจเวเจนะโหตุเมเจยะแมงแกะแลงอุตตะมังเกนะวันเตหังปาเตปังสงเวรตตะมังพุทเทโยคะลิตาโตสาวพุทโธขะแมะโตตังแมะมังอัตถังกิการัยยะปัทธาจะเนียนังโมคาปะเวสายะอุจูจะแมะโกธัมโม
อะยังสันเตกะเราปนัยเตาในเยนิกาวตังปะเนมามิธรรมังเยจะธรรมีอะตัยตาจะเยจะธรรมีอะนาเกตาไปจงปันนาจะเยธรรมีอะหังวันติมิสัพพะติสวากขาเตาภะคะวะตาธัมโมสันติเทเกาอากาลิเกาเอหิปัสสิเกาเอาปะนะยิเกาปัจจัตตังเวติตัมโปวิญโยหิติตังสวากขาตาติกุณสังยุตตังธัมมังสิรสานะเมียมิตัญจะธัมมังอิเมหิสังการะหิอภิโปเจเยมินัตเถเมสรนังอัญญังธัมโมเมสรนังวรังเอเตนะสัจจะวัญเจนะเฮาโตเมเจยะแมงแกะแหลงอดตะแมงเกนะวันเตหังธัมมัญจตุวิเทงวรังธัมเมโยคะลิเตาโตเสาธัมโมคะแมะโตตังแมะมังสังโฆวิสุทโธเวรเตะเขนัยยาวสันตันตริโยสัมเปะเมลปะหินากุเนเนเกหิสมันติปัตตาอะนาสะวาวตังปะเนมามิสังแข็งเยจะสังเคียอะตัยตาจะเยจะสังเคียอะนาเกตาปัญจงปันนาจะเยสังเคียอะหังวันติมิสัพพะติสุปะเดปันนาภะคะวะโตสาวกสังโฆอุจุปะเดปันนาภะคะวะโตสาวกสังโฆเนียปะเดปันนาภะคะวะโตสาวกสังโฆสามัยเจปะเดปันนาภะคะวะโตสาวกสังโฆยติแตงจัตตาเรโปเรสยุกิยนิอัตถโปเรสโปเกเลียเอสะภะคะวะโตสาวกสังโฆอาหุนัยยาวปาหุนัยยาวเตะเขนัยยาวอัญจลิกะระนัยยาวอนุตตรังปุญญเขตังโลกัสสาเตตังสุปะเดปันนาติกุณสังยุตตังสังแข็งเสรสาเนมิมิตัญจะสังแข็งอิเมหิสะการะหิอภิโปเจเยมินัตเถเมสรนังอัญญังสังโฆเมสรนังวรังเอเตนะสัจจะวัจเจนะเฮาโตเมเจยะแมงแกะแลงอดตะแมงเกนะวันเตหังสังขัญจตุวิโทตะมังสังเคโยคะลิเตาโตสาวสังโฆคะแมะโตตังแมะมังโยกะปะเกาใดให้ไปอาปะไมยังกาลังการันเตาอะเตตงการานิเคตังเกะเตาโลกะเอตายะเนียเท่านะโมมหาการณกาสัตตาสะสัมปุนแทงปุนแทนิเสวิตังยังแผ่วเวียแผ่วแวงแก่ชะเตจีแวะโลเกาเนโมอะเวจีติเกเลสเจียลังวัดแทงเสนาวแถมแมวแวราสัตตาสกุลเนโยไสละสมาธิปัญญาวิโมตตะเนียนาปะโพไตให้ยนเตาเคตัญเจเนียนังโกสารเทกานังตะเมริยสังแข็ง
សេរសានមេមិអេចេវមៃចន្តនមសណៃយ៉ាងនមសមាណោរតនាតយ៉ាងយ៉ាងបញ្ញពិសន្ទាំងវិពុលាំងអលត្ថាំតាសានុភាវេនហតន្តរាយោวันติมิเจติยังสาเปียงสาปทาเนสุปฏิเทตังสาริรกเทโตมหาปุถังพุทธรูปังสักกะลังสติខ្ញុំសូមថ្វាយបង្គំពួកព្រះបរមចេតិយព្រមទាំងព្រះសារីរកធាតុនៃព្រះពុទ្ធនិងមហាពោធិព្រឹក្សដែលគួរនឹកដោយលំអត់លំអោនចិត្តបរិសុទ្ធលើកំបងអញ្ញលីនឹងព្រះពុទ្ធរូបតំណាងអង្គព្រះមុនីដែលស្ថិតនៅក្រុមទីឋានានានោះទាំងអស់ដោយដេជះនៃគុណព្រះមានបុណ្យប្រសើរខ្ពស់ដែលតែងតែរំលួរំដោះទុក្ខភ័យអន្តរាយសូមឲ្យខ្ញុំបានសុខឃ្លាតចាកទុក្ខផងទាំងឡាយសិនត្រូវទោះចិត្តឆ្ងាយសូមឲ្យคลายមកជាមិត្តសូមតន់ព្រះអង្រិយមេត្រីថ្លៃវិសិទ្ធសូមបានឃើញធម៌ពិតសំដូចចិត្តប្រាថ្នាសូមឲ្យអ្នកទាំងឡាយសុខសប្បាយទាំងអស់គ្នាកុំឲ្យមានរោគាព្រមទាំងញាតិសាច់សន្តានចូលខំប្រឹងប្រព្រឹត្តសាងសុចរិតធម៌ឲ្យបានសំថ្ងៃសាសនាមានខំធ្វើទានសិលភាវនាកើតមកក្នុងលោកីទាំងប្រុសស្រីមានវាសនាខំរៀនសូត្រធម៌អាទនសាសនាព្រះទ្រង់ញាណត្បិតយើងមិនស្គាល់ផ្លូវនឹងដើរទៅកាន់និព្វានជាទីសុខសេមសានលះបង់បានចាមន្ទិលខំធ្វើអំពើល្អសាងកុសលកំបីខ្ជិលឧស្សាហ៍សាងទានសិលជួយរំលឹកផុតទុក្ខហងសិលទុក្ខដោយតួយានទានទុក្ខដោយស្បៀងអាហារភាវនាដោយអាចារ្យដឹកហត្ថាតម្រង់ផ្លូវទៅកាន់លោកខាងនាយយ៉ាងរីករាយគ្មានសិនត្រូវសុខស្រួលតរៀងទៅឆ្ពោះគោលដៅគឺនិព្វានផលទានយើងទាំងឡាយសូមផ្សព្វផ្សាយដល់ញាតិមិត្តទៅខានទីឆ្ងាយចិត្តមានវិបត្តិយ៉ាងណាក្តីសូមឲ្យរួចរំដោះចាទុកទងគ្រោះចង្រៃបានសុខរៀងរាល់ថ្ងៃសំដូចក្តីអត់ទឹងងងសូមមហាកុសលដែលបានដំកល់ទុកក្នុងចិត្តហើយសូមជួយរុញច្រានឆាប់បានដល់ត្រើយកុំបីខានឡើយដោយក្តីប្រាថ្នាសូមឧទ្ទិសផលគោរពជូនដល់មេដាបិតាដល់ញាតិសន្តានក្នុងវដ្តសង្សារទាំងគ្រូអាចារ្យឧបជាទាំងឡាយទោះរស់ជុំញាតិឬស្លាប់បែកឃ្លាតចាប់ជាតិចិត្តឆ្ងាយសូមបានអាហារបរិក្ខារទាំងឡាយរីករាយសប្បាយនឹងបុណ្យកុសលដែលយើងខ្ញុំបានធ្វើទាំងប៉ុន្មានឧទ្ទិសជូនដល់សូមឲ្យបានសុខផុតទុក្ខកង្វល់លុះបានមគ្គផលដល់ព្រះនិព្វានកិច្ចនមស្ការដោយសង្ខេបមានប្រមាណប៉ុណ្ណេះដោយអំណាចនៃការនឹករលឹកនឹងមានព្រះរតនត្រ័យជាទីពឹងទីរលឹកសូមបានជាបុណ្យកុសលនិងឧទ្ទិសជូនចំពោះបុព្វការីជនទាំងឡាយញាតិកាទាំងអស់ក្នុងសង្សារវដ្តជាពិសេសញោមញាតិពុទ្ធបរិស័ទទាំងអស់ដែលបានទស្សនានិងស្ដាប់នៅការសិក្សាមេរៀនពធនៅក្នុង Channel រៀនធម៌របស់យើងនេះសូមបានទទួលនៅសេចក្តីសុខចម្រើនគ្រប់ប្រការទីបំផុតសូមឲ្យបានរួចផុតចាកទុក្ខទាំងអស់
អង្គទាំងអស់គ្នាសូមអនុមោទនីញោមញាតិពុទ្ធបរិស័ទចង់សិក្សានៅមេរៀនពធណាមួយក៏សូមខមមិននៅខាងក្រោមវីដេអូនេះដើម្បីខ្ញុំកណ្ដាអាត្មានឹងធ្វើនៅវីដេអូនៃមេរៀនពធនោះជូនតាមសេចក្តីត្រូវការគ្រប់គ្នា